សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកប្រយោគសន្ទនាចំនួន30ប្រយោគដែលសាមញ្ញសាមញ្ញហើយគេប្រើប្រាស់ជាញឹកញាប់បំផុតហើយប្រយោគនេះគឺសម្រាប់ទេសចរឬក៏អ្នកដែលចង់ដើរទេសចរណាមែនទេឬក៏អ្នកដែលរស់នៅប្រទេសគេអញ្ចឹងជាប្រយោគដែលអ្នកអស់គ្នាត្រូវតែចេះណាបើមិនអ្នកអត់ចេះប្រយោគទាំងអស់នេះទេអ្នកទាំងអស់គ្នានឹងជួបការលំបាកនៅពេលដែលធ្វើដំណើរឬក៏ទៅលេងប្រទេសគេឬក៏រស់នៅប្រទេសគេអីអញ្ចឹងណាអូខេតោះយើងចាប់ផ្ដើមចូលមើលទាំងអស់គ្នាប្រយោគទី1គឺ I have a reservation ណា I have a reservation បកប្រែថាខ្ញុំបានកក់បន្ទប់រួចហើយឬក៏ខ្ញុំបានកក់បន្ទប់ហើយណាគឺជាអ្វីដែលយើងនិយាយប្រាប់ខាងអូតែលឬក៏ខាងផ្ទះសំណាក់ដើម្បីឲ្យគេឲ្យបន្ទប់យើងស្នាក់នៅអញ្ចឹងណាព្រោះយើងបានកក់ហើយអញ្ចឹងណាwhere can I get a map now where can I get a map ណា where can I get a map នឹងបើប្រែថាតើខ្ញុំអាចរកផែនទីបាននៅកន្លែងណាឬក៏តើកន្លែងណាដែលខ្ញុំអាចរកផែនទីបានណាព្រោះយើងទៅទីក្រុងថ្មីឬក៏ទីក្រុងដែលយើងអត់ធ្លាប់ទៅគឺយើងត្រូវការផែនទីដើម្បីដើរតាមផែនទីអញ្ចឹង where can I get a map ណាតើខ្ញុំអាចរកផែនទីបាននៅកន្លែងណាណាយើងដល់ពេលគេប្រាប់ហើយយើងដើរទៅរកទៅដល់កន្លែងផែនទីយើងសួរគេថា could I get a mapCould I get a map? ណា Could I get a map នឹងបើប្រែថាតើខ្ញុំអាចសុំផែនទីបានទេតើខ្ញុំអាចសុំផែនទីមួយបានទេណារួចហើយបានគេហុចផែនទី Here you are ឬក៏ Here you go អីយ៉ាងទៅណាតទៅទៀត Is there a bus from here to the city? Is there a bus from here to the city? ណាតើមានឡានក្រុងពីទីនេះទៅកាន់ទីក្រុងទេណាតើមានឡានក្រុងពីទីនេះណាពីទីនេះទៅកាន់ក្នុងក្រុងទេណាព្រោះជួនកាលយើងស្នាក់នៅក្រៅក្រុងព្រោះវាធូរថ្លៃដែរពេលយើងស្នាក់នៅក្រៅក្រុងព្រោះក្នុងក្រុងថ្លៃពេកអញ្ចឹងយើងស្នាក់នៅក្នុងក្រុងរីហើយយប់ឡើងយើងទៅលេងទីក្រុងអញ្ចឹងយើងរោឡានក្រុងទៅទីក្រុងអញ្ចឹងយើងសួរថា Is there a bus from here to the city តើមានឡានក្រុងពីទីនេះទៅកាន់ក្នុងក្រុងទេណាOkay, is there a bus from the airport? Now the airport to the city? Now, is there a bus from the airport to the city? តើមានឡានក្រុង2ណាប្រលានយន្តហោះទៅកាន់ទីក្រុងទេណាជាទូទៅប្រលានយន្តហោះនៅក្រៅក្រុងនៅពេលដែលយើងចង់ជិះពីក្នុងពីប្រលានយន្តហោះទៅក្នុងក្រុងយើងសួរគេថាតើ Is there a bus? តើមានឡានក្រុង from the airport 2ប្រលានយន្តហោះ to the city ទៅកាន់ក្នុងក្រុងទេណាWhere is the bus station? តើគេប្រាប់មិញគេប្រាប់ហើយគេថាមានណាមានអញ្ចឹងតើ Where is the bus station? ណាអញ្ចឹង Where is the bus station? តើចំណតឡានក្រុងនៅកន្លែងណាណាឬក៏តើកន្លែងណាជាចំណតឡានក្រុង Where is the bus station? ណាឬក៏ Where is the train station? តើស្ថានីយ៍រថភ្លើងឬក៏កន្លែងជិះរថភ្លើងនៅកន្លែងណាណាឬក៏ Where is the metro? ណានៅប្រទេសខ្លះមាន metro តែនៅប្រទេសខ្លះក៏អត់មានដែរអញ្ចឹង Where is the metro station? តើស្ថានីយ៍ metroឬកន្លែងជិះមេត្រូនឹងនៅកន្លែងណាណាសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ excuse me what is the fare ណា excuse me what is the fare ពេលដែលយើងសួរគេតម្លៃណា excuse me what is the fare fare នឹងបកប្រែថាថ្លៃជិះឬតម្លៃឈ្នួលជិះអាចថ្លៃសបត់ថ្លៃអីអញ្ចឹងណា Excuse me what is the fare សំទោសតើតើវាមានតើថ្លៃឈ្នួលធ្វើដំណើរមានតម្លៃប៉ុន្មានណាយើងសួរថ្លៃឧបមាថ្លៃសបត់ what is the fare តើថ្លៃសបត់ឡានក្រុងថ្លៃប៉ុន្មានណា what is the fare អញ្ចឹងឬក៏ excuse me how much is it ចឹងហើយយើងសួរឲ្យត្រង់សួរថា how much is it ក៏បានដែរណាព្រោះ fare ហ្នឹងបកប្រែថា fare ហ្នឹងបកប្រែថាថ្លៃធ្វើដំណើរអាចថ្លៃសំបុត្រអាចសំបុត្រយន្តហោះអាចសំបុត្រឡានក្រុងអាចសំបុត្ររថភ្លើងណាតែជាទូទៅពាក្យ price មានន័យផ្សេងពាក្យ fare មានន័យផ្សេងពាក្យ fee មានន័យផ្សេងចេះខ្ញុំមានវីដេអូមួយតាក់ទងនឹងពាក្យថាតម្លៃអាចនិយាយបានថាម៉េចខ្លះអញ្ចឹងណាខ្ញុំដាក់នៅខាងក្រោមនេះអ្នកនរអាចមើលនៅក្នុង link ខាងក្រោមនេះនៅពេលដែលមើលចប់ណាអញ្ចឹង excuse me what is the fare សំទោសតើតម្លៃធ្វើដំណើរថ្លៃប៉ុន្មានឧទាហរណ៍ដូចថ្លៃសំបុត្រឡានក្រុងឬអីអញ្ចឹងណា Is this the right bus to the airport ណា Is this the right bus to the airport
ណាពេលខ្លះយើងឃើញឡានក្លានមកច្រើនឡានក្រុងមកច្រើនហើយយើងមិនដឹងមួយណាអញ្ចឹងយើងឡើងជិះទៅយើងសង្ស័យតែហ្នឹងឯងអញ្ចឹងយើងសួរថា Is this the right bus to the airport តើនេះគឺជាឡានក្រុងត្រូវទៅបលិនយន្តហោះមែនទេណានេះគឺជាឡានក្រុងដែលត្រូវទៅបលិនយន្តហោះមែនទេជួនកាលជិះទៅឡានទៅណាណោះអញ្ចឹងវាខុសទិសដៅហើយយើងខាតពេលអាចខកខានការជិះការធ្វើដំណើរណាអញ្ចឹងយើងត្រូវសួរគេបញ្ជាក់ថា Is this the right bus to the airport តើនេះគឺជាឡានដែលត្រូវទៅបលិនយន្តហោះមែនទេបើគេឆ្លើយថា yes យើងឡើងជិះបន្តទៀតទៅដើម្បីជិះទៅបលិនយន្តហោះបើមិនអញ្ចឹងទេយើងសួរគេអណាមួយទៀតដែលត្រូវទៅបលិនយន្តហោះណាអូខេ Is this the right train to the airportណែតើនេះគឺជារថភ្លើងដែលត្រូវទៅបលិនយន្តហោះមែនទេណាឬក៏ Is this the right metro to the airport តើនេះគឺជាមេត្រូដែលត្រូវទៅបលិនយន្តហោះមែនទេណាព្រោះអីជាការជិះទៅខុសណាព្រោះយើងប្រទេសយើងមិនសម្បូរអាប្រព័ន្ធធ្វើដំណើរបែបដូចគេអញ្ចឹងផងខ្ញុំជិះធ្លាប់ជិះច្រឡំម្ដងដែរណែនៅទីក្រុងប៉ារីសវិញហើយចុះឡើងចុះឡើងទៅដល់កន្លែងដែរបានជិះត្រឡប់ទៅវិញណែអូខេអញ្ចឹងយើងសួរគេច្បាស់តើនេះគឺជាឡានក្រុងឬក៏ជារថភ្លើងឬក៏ជាមេត្រូទៅកន្លែងដែលយើងចង់ទៅមែនអត់ណែយើងសួរគេអញ្ចឹងណា Is the Wi-Fi free ណែ Is the Wi-Fi free តើIs the wifi free ណាតើ wifi នឹង free អត់ណាតើ wifi នឹង free អត់អញ្ចឹងយីសួរគេណាអូខេឬក៏ do you have wifi តើអ្នកមាន wifi អត់ចង់សួរអញ្ចឹងណា do you have wifi តើអ្នកមាន wifi អត់ណា do you have any vacancy tonight ណា do you have any vacancy tonight ណាអញ្ចឹងយើងសួរសំណួរនេះមានន័យថាពួក vacancy នឹងបបែរថាទំនេរអញ្ចឹងពេលដែលយើងទៅក្នុង hotel ទៅផ្ទះសំណាក់អីយើងសួរគេថា do you have vacancy any vacancy tonight តើអ្នកមានបន្ទប់ទំនេរទេនៅយប់នេះណាណាខ្មែរយើងមិនសូវបានដឹងពាក្យ vacancy ថាបន្ទប់ទំនេរទេអញ្ចឹងបើនៅបរទេសគេអាចសួរណាណា do you have any vacancy tonight គេសួរថាតើមានបន្ទប់ទំនេរទេយប់នេះណាបើយើងសួរថា do you have any available room ណាយើងសួរធម្មតាសួរអញ្ចឹងប៉ុន្តែគេសួរថា vacancy ណាឬក៏គេអាចសួរបានថា do you have any vacancy តើអ្នកមានបន្ទប់ទំនេរអត់ឬក៏កន្លែងទំនេរអត់ចង់និយាយបន្ទប់ហ្នឹងណាអូខេមានន័យថាតើមានបន្ទប់ទំនេរអត់ do you have available room អញ្ចឹងទៅណាCould I move to a different room? Né? Could I move to a different room? យើងចូលក្នុងបន្ទប់នឹងហើយសាប់យើងអត់ពេញចិត្តអត់ពេញចិត្តបន្ទប់នឹងណាអញ្ចឹងយើងសួរគេណាតើ Could I move to a different room? តើខ្ញុំអាចប្ដូរទៅកាន់បន្ទប់ផ្សេងបានទេណា Could I move to a different room? តើខ្ញុំអាចប្ដូរទៅកាន់បន្ទប់ផ្សេងបានទេជួនកាលយើងចូលទៅដល់វាទូចពេកឬចូលទៅដល់ជាងធំក្លិនឬក៏អីអញ្ចឹងយើងចង់សួរគេថាតើអាចប្ដូរខ្ញុំអាចប្ដូរទៅបន្ទប់ផ្សេងបានទេឬក៏យើងអាចសួរថា Do you have any a different room ណា Do you have a different room ណាកាលណាយើងសួរសំណួរបែបអញ្ចឹងគេថាសួរថាតើអ្នកមានបន្ទប់ផ្សេងអត់អញ្ចឹងមានន័យថាគឺយើងចង់ដូរបន្ទប់ហើយកាលណាយើងសួរសំណួរហ្នឹងអូខេអញ្ចឹង Do you have a different room ក៏បាន Could I move to a different room ក៏បានណា Could I have the menu please ណា Could I have the menu please ណាអញ្ចឹង Could I have the menu please ហ្នឹងបកប្រែថាសុំម៉ឺនុយមកសុំម៉ឺនុយតើខ្ញុំអាចសុំម៉ឺនុយបានទេណាតើខ្ញុំអាចសុំម៉ឺនុយបានទេឬក៏តើខ្ញុំអាចសុំមើលម៉ឺនុយបានអត់ឬក៏បើនិយាយជាសាខ្មែរចំយើងថាតើខ្ញុំអាចសុំមើលសៀវភៅមុខម្ហូបបានអត់ណា Could I have the menu please ឬក៏យើងអាចនិយាយកាត់តែម្ដងថា menu please ណាប៉ុន្តែបើទេខ្លះគឺគេគួរសុំគេប្រើ Could I have the menu please ណាបើ menu please វាដូចថាពេលខ្លះវាអត់គួរសុំប្រហែលទេណា menu please ណាអូខេ I'd like some water please ណា I'd like some water please ណា I'd like ណា some water please ណាអញ្ចឹងបើប្រែថាខ្ញុំត្រូវការទឹកញ៉ាំណាយើងប្រាប់គេថាខ្ញុំត្រូវការទឹកញ៉ាំមានន័យថាសុំទឹកមួយណាណាយើងថា I'd like some water please ណាឬក៏ water please ណាយើងអាចប្រាប់ water please ក៏បាន I'd like some water please ក៏បានប៉ុន្តែ I'd like some water please នឹងគួសមណាគួសមមានការគួសមច្រើនថាថ្លៃធ្នូប៉ុន្តែ water please នឹងគឺអាចថាមិនសូវគួសមទេណា Could we have the check ណា Could you have the check ណា check នឹងមានន័យថាវិក័យប័ត្រណា check នឹងមានវិក័យប័ត្រអញ្ចឹង Could we have the check បកប្រែថាតើពួកយើងណាតើពួកយើងអាចគិតលុយបានទេណាឬក៏មានន័យថាសូមគិតលុយណា Could we have the check ណាខ្ញុំមានវីដេអូមួយនិយាយពីការគិតលុយណាពីថាតើគិតលុយអង់គ្លេសថាម៉េចណាខ្ញុំដាក់ link ខាងក្រោមអ្នកអាចមើលបានណា Could we have the check
ស្មើនឹងពាក្យ check please ឬក៏ bill please មានន័យដូចគ្នាណា check please ឬក៏ bill please ក៏បាន could we have the check please ណាពួកអ្នកខ្លះគេមានការគួរសមអញ្ចឹងគេប្រើពាក្យ could we have the check ប៉ុន្តែអ្នកខ្លះសាមញ្ញសាមញ្ញថាអូខេ check please ឬក៏ bill please ណាមានន័យថាសូមគិតលុយណាអូខេ I'm allergic to seafood ណា I'm allergic to seafood ណា seafood បើប្រែថាអាហារសមុទ្រ allergic បើប្រែថាប្រតិកម្មឬក៏គេហៅថាហូបមិនកើតឬក៏មានបញ្ហាប្រតិកម្មអញ្ចឹងណាគេហៅ allergy ណា I'm allergic to seafood ណាបើប្រែថាខ្ញុំប្រតិកម្មជាមួយនឹងអាហារសមុទ្រឬក៏ខ្ញុំ allergy នឹងអាហារសមុទ្រមានន័យថាខ្ញុំអាញ៉ាំអាហារសមុទ្រទៅវាអាចកទួលវាអាចល្មោះវាអាចអីអញ្ចឹងវាអាចចេញអីឬក៏មិនស្រួលខ្លួនអញ្ចឹងទៅណាគេហៅ I'm allergic to seafood ណាយើងស្មាតយើងប្រើថា I'm allergic to peanut ណាខ្ញុំប្រតិកម្មជាមួយនឹងសណ្ដែកដីណាព្រោះ I'm allergic to onion ខ្ញុំប្រតិកម្មជាមួយនឹងខ្ទឹមណាខ្ទឹមប្រាំងអញ្ចឹងទៅណាអញ្ចឹងអ្នកខ្លះញ៉ាំសណ្ដែកដីអត់បានទេគឺប្រតិកម្មតំណងឬក៏គេហៅ allergy ណាឬក៏អ្នកខ្លះញ៉ាំខ្ទឹមប្រាំងអត់បានដែរឬក៏អ្នកខ្លះញ៉ាំអាហារសមុទ្រអត់បានអញ្ចឹងយើងអាចប្រាប់គេថា I'm allergic to something ណា to seafood អញ្ចឹងទៅណា Could I know how much is that?ណា could I know how much is that តើខ្ញុំអាចដឹងបានទេណាតើខ្ញុំអាចដឹងបានទេ could I know តើខ្ញុំអាចដឹងបានទេ how much is that តើអានោះតម្លៃប៉ុន្មានណា how much is that តើអានោះតម្លៃប៉ុន្មានឬក៏តើវាតម្លៃប៉ុន្មានណាឬក៏យើងសួរធម្មតាថា how much is it តើវាមានតម្លៃប៉ុន្មានណាអូខេអញ្ចឹងអ្នកប៉ុន្តែ could I know how much is it នេះគឺគួរសមគឺគេហៅថាសុភាពរៀបសារហ្មង could I know how much is that តើខ្ញុំអាចដឹងបានទេថាតើវាថ្លៃប៉ុន្មានបើអ្នកខ្លះសាមញ្ញៗ how much is that តើវាតម្លៃប៉ុន្មានតម្លៃម៉េចអាហ្នឹងអញ្ចឹងទៅអូខេ I'd like 10 of these ណា I'd like 10 of these ណាអញ្ចឹងមានន័យថាយើងមើលអីវ៉ាន់គេយើងមើលរបស់គេលក់ហើយយើងថាអូខេខ្ញុំអាច like 10 of these បើប្រែថាខ្ញុំយកអានេះចំនួន10ណាខ្ញុំយកអា10នេះណា I like 10 of these នឹងខ្ញុំយកចំនួនអានេះចំនួន10ឬក៏ខ្ញុំយកអា10នេះណាឬក៏ខ្ញុំចង់បានអា10នេះណាឬខ្ញុំចង់បានអានេះចំនួន10អីចឹងទៅណា I like 10 of these ណាឬក៏ស្មើនឹងពាក្យ I want 10 of these ណាយើងប្រាប់ពាក្យ I like 10 of these ក៏បាន I want 10 of these ក៏បានណាប៉ុន្តែ I like 10 of these គឺមានការគួរសមណាប៉ុន្តែ I want 10 of these មានន័យថាមិនសូវគួរសមទេប្រាប់ពាក្យ want គឺមានន័យថាយើងអត់សូវគួរសមតែ I like គឺមានតែ I would like 10 of these ណាអូខេអូខេ I like one មានន័យថាស្មើនឹងពាក្យ I want one បើប្រែថាខ្ញុំចង់បានអាមួយនេះឬក៏ខ្ញុំយកអាមួយនេះណា I like one ណា I like one ឬក៏ I want one ណាឬក៏ I like two ណាមកខ្ញុំចង់បាន2គេប្រាប់យ៉ាងណាស្មើទៀត I want two ណាមានន័យដូចគ្នាប្រើបានដូចគ្នាប៉ុន្តែ I like ហ្នឹងវាគូសមជាង I want two ណា I like two ហើយនឹង I want two ណាអូខេតោះយើងមើលតទៅទៀត I'd like this ណា I'd like this ណា I'd like this ណាយើងកំពុងរើសរើសរបស់គេអមរើសពងមាន់ឬក៏ពងទាស្ងោហ្នឹងណារើសយើងយកអានេះខ្ញុំចង់បានអានេះណាអញ្ចឹងនិយាយថា I'd like this ណាខ្ញុំយកអានេះឬក៏ខ្ញុំចង់បានអានេះណាយើងយកអល់វាណាយើងថា I'd like this ប៉ុន្តែយើងអាចប្រើថា I want this ក៏បានដែរណាប៉ុន្តែ I want វាមិនសូវគួរសមណា I'd like គឺគួរសមជាងណា I'd like this ណា Could you give me a discountCould you give me a discount ណា Could you give me a discount មានន័យថាតើអ្នកអាចបញ្ចុះតម្លៃបានទេណាតើអ្នកអាចបញ្ចុះតម្លៃឲ្យខ្ញុំបានទេ Could you give me a discount តើខ្ញុំអាចតើអ្នកអាចបញ្ចុះតម្លៃឲ្យខ្ញុំបានទេហើយយើងអាចនិយាយបានបែបផ្សេងទៀតថា Can I have a discount please ណា Can I have a discount please ណាបានដូចគ្នាមានន័យដូចគ្នាមានន័យថាតើខ្ញុំអាចតើអាចបញ្ចុះតម្លៃឲ្យខ្ញុំបានទេ Could you takecould you take a picture of me please ណា could you take a picture of me please ណាអញ្ចឹង could you take a picture ណាយើងសុំគេឲ្យគេជួយថតឲ្យយើងណា could you take a picture of me please តើសុំជួយថតឲ្យខ្ញុំបន្តិចបានទេណា could you take តើអ្នកអាចថតរូបឲ្យខ្ញុំបានទេអញ្ចឹងសុំជួយឬក៏តើសុំជួយថតឲ្យខ្ញុំបានទេណា could you take me a picture please ឬក៏ could you take a photo of me please ណាក៏បានឬក៏ could you take a photo of us ក៏បាន a picture of us please ក៏បានណាបើប្រែថាតើអ្នកអាចថតរូបឲ្យពួកយើងបានអត់ឬក៏សុំជួយថតរូបឲ្យពួកយើងបន្តិចបានទេណា
โอเคจังออกคนในตัวออกนี้จะพูดการตามดานวิดีโอนี้ยังจับตรมนะให้บัตรสัญจรมีนสมนุมีนจำงอไอส้มช่วยคอมเมนต์นะส้มคอมพลีทช่วยช่วยสับสไครต์หนึ่งสัญญากันดังดับใบตัวตัวบานเมรินทำไมจีจารันเตี้ยและขยมหนึ่งพ่อชีบันโตบันโต